បាទសួស្តីបងប្អូនទាំងអស់គ្នាជ្រូកកណ្ដុរដែលខាងខ្ញុំចិញ្ចឹមវាមានជ្រូកព្រៃកាត់ជ្រូកកណ្ដុរអញ្ចឹងវាមានជ្រូកកណ្ដុរហើយជ្រូកព្រៃកាត់ជ្រូកកណ្ដុរឬក៏ជ្រូកកណ្ដុរឬក៏ជ្រូកព្រៃឈាមខ្ពស់បងប្អូនខាងខ្ញុំចិញ្ចឹមគឺខ្ញុំឲ្យស៊ីចំណីដែលយើងធ្វើដោយខ្លួនឯងហើយចំណីដែលយើងធ្វើដោយខ្លួនឯងវាមានដើមចេកយកធ្វើផ្អកហើយយើងក៏មានដាំប្រភេទជាស្មៅហើយនឹងដាំដើមតែយៈហើយក៏មានប្រភេទជាចកជារុក្ខជាតិចម្រុះរួមផ្សំជាមួយនឹងកាកសំណល់ផ្ទះបាយដែលមានដើម្បីធ្វើជាចំណីឲ្យជ្រូកខ្ញុំអត់ឲ្យស៊ីចំណីពីផ្សារទេបងប្អូនហើយការចិញ្ចឹមនេះគឺខ្ញុំប្រឡែងចោលបងប្អូនយើងអត់ចិញ្ចឹមនៅក្នុងទ្រុងបើយើងចិញ្ចឹមយូរមេបាពូជយើងឲ្យវាដើរបើមានលបងវាដើរហើយបើកសិដ្ឋានដីខ្លះវិញគឺខ្ញុំយកទៅប្រឡែងនៅចំការដែលមានលបងព័ទ្ធជុំវិញអញ្ចឹងជ្រូកខ្លះគឺវាដើរទៅហើយវាមកវិញហើយយើងក៏មានទ្រុងធ្វើទ្រុងរៀបឥដ្ឋប៉ុន្តែហ្នឹងដីតូចគឺយើងធ្វើបែបហ្នឹងអញ្ចឹងការចិញ្ចឹមជ្រូកកណ្ដុរនេះការធ្វើទ្រុងបងប្អូនអាចច្នៃបានទៅតាមទីតាំងតូចឬក៏ធំដែលបងប្អូនមានហ្នឹងប៉ុន្តែការផ្ដល់ចំណីខ្ញុំសូមបញ្ជាក់បងប្អូនយើងអាចឲ្យស៊ីបាបតាមបែបធម្មជាតិបានយើងមិនចាំបាច់ទិញចំណីពីផ្សារដើម្បីឲ្យមានប្រូតេអ៊ីនដូចជ្រូកសាច់ដែលយើងចិញ្ចឹមនៅជ្រូកស្រុកយើងទេបងប្អូនអញ្ចឹងជ្រូកភ័យកាត់ជ្រូកកដោនេះគឺវាមានភាពងាយស្រួលបែបហ្នឹងក្នុងការដែលផ្ដល់ចំណីហ្នឹងហើយអត្រាចំណេញបងប្អូនធម្មតាតែយើងឲ្យស៊ីបែបធម្មជាតិច្រើនគឺវាការលូតលាស់វាមិនលឿនដូចជាជ្រូកយើងធម្មតាទេជ្រូកយើង3 4ខែបាន8 100ហ្នឹងជ្រូកកណ្ដុរយើងអត់បានទេបងប្អូនអត់បានទេក៏ប៉ុន្តែទីផ្សារទលំទលាយទីផ្សារវានៅមានទីផ្សារនៅទលំទលាយឲ្យតែបងប្អូនមានឲ្យតែបងប្អូនមានបងប្អូនតាក់ទងឈ្មួញនៅចិត្តបងប្អូនឬក៏តាក់ទងមកខ្ញុំបាទក៏បានយើងខ្ញុំនៅតែទទួលទិញជ្រូកបងប្អូនជ្រូកហើយជ្រូកមួយរយៈនេះបងប្អូននឹងស្រាប់ហើយគឺញីស្រួលលក់ឈ្មោលពិបាកដោយសារបងប្អូនប្រជាកសិករនៅស្ទើរតែគ្រប់ខេត្តក្រុងទាំងអស់គាត់ចង់បានជ្រូកយកទៅចិញ្ចឹមក៏ចង់បានជ្រូកយកទៅចិញ្ចឹមអញ្ចឹងជ្រូកញីគឺយើងមានអត្រាលក់ខ្ពស់ហើយជ្រូកឈ្មោលមិនអេទេបងប្អូនតែការលក់យឺតអញ្ចឹងការលក់យឺតយើងក៏អាចទិញរបស់បងប្អូនយកឈ្មោលសុទ្ធមកបានទេយើងត្រូវតែមានញីមានឈ្មោលដើម្បីយើងលក់ញីទៅបានប្រាក់ចំណេញខ្លះហើយយើងទុកឈ្មោលហើយយើងទុកលក់បន្តទៀតណាបងប្អូនអញ្ចឹងខ្ញុំមានវីដេអូបង្ហាញបងប្អូនតាក់ទងការធ្វើផ្អកដើមចេកនេះហើយខ្ញុំនឹងមានវីដេអូក្រោយៗទៀតដើម្បីធ្វើឲ្យកាន់តែច្បាស់ជាងហ្នឹងអញ្ចឹងការធ្វើនេះគឺគ្រាន់តែខ្ញុំសម្រាយខ្លីៗទេដើម្បីឲ្យបងប្អូនទស្សនាបន្ថែមថាតើជ្រូកកណ្ដុរយើងហ្នឹងវាស៊ីអ្វីបងប្អូនពីឃើញថាធាត់ដែរឲ្យស៊ីចំណី B ឬក៏មិនហ្នឹងហើយបងប្អូនកាកសំណល់ផ្ទះបាយលាយជាមួយនឹងផ្អកដើមចេកដែលខ្ញុំធ្វើហ្នឹងបាទអរគុណ។